បាទពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទវុធសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសុក្រ3កើតខែមិញឆ្នាំរកានុប្រស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី19ខែមករាគ្រិស្តសករាជ2018បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅមន្ត្រីបកកណ្ដាលអំណាចចំអឲ្យមន្ត្រីបកប្រឆាំងដែលខំប្រឹងឲ្យអន្តរជាតិដាក់សម្ពាធលើកម្ពុជាចៅក្រមសម្រេចមិនឲ្យក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិជួបលោកកឹមសុខានៅក្នុងពន្ធនាគារពលរដ្ឋនៅស្រុកគិរីសាគរលើគ្នាតវ៉ាប្រឆាំងក្រុមហ៊ុនចិនដែលដុតបំផ្លាញផ្ទះរបស់ពួកគេបាទនៅក្នុងការផ្សាយនារីត្រីនេះដែរយើងនឹងមានបទសម្ភាសផ្ទាល់ជាមួយប្រតិជនបុត្របុនទិញជុំវិញរឿងការសម្រេចឃុំខ្លួនព្រះអង្គរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រស៊ូមជូនព័ត៌មានពិស្ដាបាទលោកនេះស្ដាប់ជាទីមេត្រីតេតងនឹងការឃុំខ្លួនលោកកឹមសុខាក្រុមមេធាវីការពារក្តីឲ្យលោកបានដាក់ពាក្យបណ្ដឹងទៅសភាស៊ើបសួរសាលាឧទ្ធររួចរាល់ហើយដើម្បីស្នើសុំឲ្យកូនក្តីបាននៅក្រៅឃុំជាបណ្ដោះអាសន្នលោកមេធាវីសំសុគងក្នុងចំណោមមេធាវីទាំង8រូបការពារក្តីឲ្យលោកកឹមសុខាពន្យល់ពីមូលហេតុដាក់ពាក្យស្នើសុំទៅសាលាឧទ្ធរដាក់យ៉ាងដូចនេះយើងបានដាក់ពាក្យសុំនៅក្រៅឃុំកាលពីក្នុងថ្ងៃទី11ហើយនៅថ្ងៃទី15ហ្នឹងគឺចៅក្រមសុខានៃសាលាដំបងហ្នឹងគាត់បានចេញសេចក្តីសម្រេចមួយគឺដឹកការសម្រេចបានព្រមដោះលែងហើយក្រុមមេធាវីបានសម្រេចចិត្តដាក់ពាក្យសុំនឹងអធិរទៅនឹងដឹកការសម្រេចព្រមដោះលែងទៅសាលាអធិរដើម្បីឲ្យសភាសុខាមកមកគុំពិនិត្យនឹងសម្រេចការវិញចំពោះការស្នើសុំនឹងបាទចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកគីរិទ្ធីកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះបានចេញដីកាសម្រាប់បដិសេធសំណើរបស់ក្រុមមេធាវីដោយមិនអនុញ្ញាតឲ្យលោកកឹមសុខានៅក្រៅឃុំម្ដងអសន្នឡើយសេចក្តីសម្រេចរបស់ចៅក្រមស៊ើបសួរនេះបានលើកមូលហេតុថាផ្អែកតាមមាត្រា205នៃក្រមនីតិវិធីព្រហ្មទណ្ឌគឺត្រូវរក្សាទុកដើម្បីត្រូវរក្សាជនជាប់ចោទទុកដើម្បីបន្តការសាកសួរតាមនីតិវិធីច្បាប់លោកកឹមសុខាត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីរាត្រីរំលងអាទ្រាតថ្ងៃទី2កញ្ញាឈានចូលថ្ងៃទី3កញ្ញាឆ្នាំ2017ដោយចោទពីបទក្បត់ជាតិបាទទោះបីជាមជ្ឈដ្ឋានជាតិនិងសហគមន៍អន្តរជាតិយល់ថានេះគឺជាការចោទប្រកាន់ដែលគ្មានភ័ស្តុតាងត្រឹមត្រូវក៏ចៅក្រមស៊ើបសួរបានព្យាយាមរកសាក្សីដើម្បីដាក់បន្ទុកគណៈដែលរដ្ឋាភិបាលប្រកាសឲ្យអាជ្ញាធរគ្រប់ជាន់ថ្នាក់ខិតខំប្រឹងប្រែងពន្យល់ពលរដ្ឋឲ្យជឿថាលោកកឹមសុខាគឺជាជនក្បត់ជាតិក៏ប៉ុន្តែការចោទប្រកាន់នេះត្រូវសហគមន៍អន្តរជាតិថ្កោលទោសថាជារឿងនយោបាយពីព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លាចចាញ់ឆ្នោតក្នុងការបោះឆ្នោតជាតិនៅខែកក្កដាខាងមុខទើបរកលេសចាប់នាយកប្រជាឆាំងដែលមានប្រជាប្រិយដាក់គុកអ្នកវិភាគនយោបាយឯករាជ្យលោកបណ្ឌិតឡាវបង្ហៃលើកឡើងថាសំណើសុំនៅក្រៅឃុំរបស់មេធាវីលោកកឹមសុខានឹងមិនទទួលបានជោគជ័យទេលោកបណ្ឌិតឡាវបង្ហៃយល់ថាសំណើរបស់មេធាវីគ្រាន់តែបានជួយបន្ធូរជួយរំលឹកនិងជួយដាស់តឿនថាការចាប់ខ្លួនលោកកឹមសុខាកន្លងមកគឺជាការចាប់ខ្លួនដោយខុសច្បាប់ខុសនីតិវិធីប៉ុណ្ណោះតាមតែអរគុណដល់លោកខ្ញុំថាក្នុងការនៅយុបាយចិត្តក្នុងកម្មវិធីសារនៅអរគុណលោកបណ្ឌិតឡៅមកហើយយល់ថាដរាបណានៅតែគ្មានសម្ពាធខ្លាំងដែលប៉ះពាល់ដល់ផលប្រយោជន៍របស់ថ្នាក់ដឹកនាំរដ្ឋាភិបាលធ្ងន់ធ្ងរទេលោកកឹមសុខានឹងមិនត្រូវបានដោះលែងឡើយបាទលោកនៅនាងជាទីមេត្រីចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបានចេញលិខិតបដិសេធមិនអោយក្រុមតំណាងរាស្ត្របកប្រឆាំងចូលជួបលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិនៅក្នុងពន្ធនាគារត្រពាំង plong បានទេការសម្រេចចិត្តរបស់លោកគីរិទ្ធីធ្វើឡើងកាលពីថ្ងៃទី17មករាក៏ប៉ុន្តែទើបផ្សព្វផ្សាយនៅថ្ងៃទី19មករាដើម្បីតបទៅនឹងសំណើរបស់តំណាងរាស្ត្រជាប់ឆ្នោតនៅមណ្ឌលខេត្តកំពង់ចាមគឺលោកម៉ៅមនីវ័នលោកគីរិទ្ធី
ធីបានប្រាប់ពីមូលហេតុថាសំណុំរឿងលោកកឹមសុខាកំពុងស្ថិតក្នុងចំណាត់ការស៊ើបសួរនិងស្រាវជ្រាវប្រមូលភស្តុតាងហេតុនេះការជួបឬសួរសុខទុក្ខអនុញ្ញាតឲ្យទៅមេធាវីនិងក្រុមគ្រួសារតែប៉ុណ្ណោះកាលពីថ្ងៃទី16ខែមករាតំណាងរាជជាប់ឆ្នោតពីឆន្ទៈរាជចំនួន5នាក់មានលោកម៉ៅមនីវ៉ាន់លោកអ៊ូចានរតលោកឈៀមចាន់នីលោកកងគឹមហៈនិងអ្នកស្រីតែចាន់មនីបានដាក់ពាក្យស្នើសុំចូលជួបលោកកឹមសុខានៅថ្ងៃទី19មករានៅពន្ធនាគារត្រពាំងផ្លុងក្នុងខេត្តត្បូងឃ្មុំជិតព្រំដែនវៀតណាមអាស៊ីសេរីនៅមិនអាចទាន់តាក់ទងលោកម៉ៅមនីវ៉ាន់និងលោកអ៊ូចានរ៉ាត់ដើម្បីសុំយោបល់ជុំវិញការបដិសេធរបស់ចៅក្រមស៊ើបសួរក្រុងភ្នំពេញបានទេនៅថ្ងៃសុក្រនេះក៏ប៉ុន្តែលោកម៉ៅមនីវ៉ាន់បានប្រាប់សារព័ត៌មានក្នុងស្រុកថាប្រសិនបើចៅក្រមស៊ើបសួរមិនអោយចូលជួបលោកកឹមសុខាក្រុមលោកនឹងបន្តដាក់សំណើជារៀងរាល់សប្តាហ៍រហូតទទួលបានការអនុញ្ញាតបាទនេះមិនមែនជាលើកទី1ទេដែលចៅក្រមស៊ើបសួរបានបដិសេធសំណើរបស់តំណាងរាជបកប្រជាក្នុងការស្នើសុំជួបលោកកឹមសុខាក្នុងពន្ធនាគារត្រពាំង plong សង្គមស៊ីវិលរិះគន់ចំណាត់ការរបស់ចៅក្រមសាលាដំបូងរាជធានីភ្នំពេញថាជាការបំបិទសិទ្ធិសេរីភាពបាទលោកអ្នកនាងជាទីមេត្រីនៅឯខេត្តកោះកុងក្រមពរដ្ឋលើកគ្នាតវ៉ាប្រឆាំងអាជ្ញាធរខេត្តនេះនិងក្រុមហ៊ុនចិន Union Development នៅទីតាំងដីទំនាស់បន្ទាប់ពីក្រុមហ៊ុនបានដឹកនាំកម្លាំងអាជ្ញាធរនិងសន្តិសុខចុះកំទេចតែពលរដ្ឋ8គ្រួសារនឹងកាប់បំផ្លាញផលដំណាំពលរដ្ឋជាច្រើនហិតានៅក្នុងឃុំព្រែកខ្សាច់ស្រុកសិរីគិរីសាគរកាលពីសប្តាហ៍មុនមន្ត្រីសង្គមស៊ីវិលជំរុញឲ្យអាជ្ញាធរនិងក្រុមហ៊ុនចិនចូលរួមដោះស្រាយជាមួយប្រជាពលរដ្ឋឲ្យបានលឿនដើម្បីបញ្ជៀសបញ្ហាកាន់តែកើតឡើងធ្ងន់ធ្ងរលោកវ៉េនសមេតមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ក្រុមប្រជាពលរដ្ឋដែលរងការបណ្តេញចេញពីតំបន់ថ្មពៀននៃឃុំព្រែកខ្សាច់ស្រុកគិរីសាគរដោយក្រុមហ៊ុនចិននោះបានផ្ទុះកំហឹងកាន់តែខ្លាំងបន្ទាប់ពីក្រុមហ៊ុនបន្តដាក់កម្លាំងការពារទីនោះដើម្បីហាមឃាត់កុំឲ្យពលរដ្ឋវិលត្រឡប់ទៅរស់នៅកន្លែងដើមវិញនិងមិនទទួលខុសត្រូវផ្ដល់សំណងអ្វីទាំងអស់ក្រោយបណ្ដេញពួកគាត់ចេញដោយហិង្សាកាលពីថ្ងៃទី11ខែមករាឆ្នាំ2018តំណាងពលរដ្ឋម្នាក់គឺលោកស្រីមឿងសារាយរៀបរាប់ថានៅថ្ងៃទី19មករាប្រជាពលរដ្ឋជិត50នាក់បានជិះគោយន្តនិងម៉ូតូទៅតវ៉ានឹងបណ្ដេញក្រុមអាជ្ញាធរនិងក្រុមសន្តិសុខដែលបានឈរជើងការពារដីទីតាំងមានទំនាស់ឲ្យចាក់ចែងពីទីនោះវិញក្រោយពីពួកគេបានរុះរើដុតកំទេចផ្ទះពលរដ្ឋអស់8ខ្នងនិងកាប់បំផ្លាញផលដំណាំពលរដ្ឋកើនឡើងរហូតដល់ប្រមាណ40គ្រួសារលោកស្រីថាពលរដ្ឋបាននាំគ្នារុះរើរោងស្នាក់បណ្ដោះអាសន្នរបស់ក្រុមអាជ្ញាធរនិងក្រុមសន្តិសុខក្រុមហ៊ុនតែពុំបានកើតមានអំពើហិង្សានោះទេខ្ញុំក៏ដាសុំឲ្យគេរុះរើកន្លែងវិញខ្ញុំថាគាត់កន្លែងនេះដែរកន្លែងនេះខ្ញុំបានខ្ញុំនៅស្លាប់រស់ពីកន្លែងហ្នឹងខ្ញុំជាជួយប្រជាពលរដ្ឋខ្ញុំដាំត្រូវដាំអង្ករហូបទៅរុះរើរបស់ខ្ញុំអស់ហើយខ្ញុំសុំរុះរើវិញអានឹងធ្វើអីគេថារុះរើរបស់គេវិញគេសួរមានខុំមានភូមិអីថាតាមឌូតែខ្ញុំមានខុំមានភូមិអត់ខ្ញុំសួរឲ្យឡើយមកសួរខុំមកភូមិມັນមិនភូមិអីទៅដែរព្រោះមិញហ្នឹងខ្ញុំថាសុំរុះរើប្រទេសដែលសុំរុះរើកន្លែងចេញឲ្យចេញពីហ្នឹងព្រោះអីរុះតែខ្ញុំបានខ្ញុំក៏រុះហ្នឹងវិញបានដែរហើយគេអត់រុះក៏ខ្ញុំពួកខ្ញុំចូលរុះចូលច្រៃតាំងកន្លែងគេ4កន្លែងហើយប៉ុន្តែដឹងតែលើកកាន់គេមកតែខ្ញុំអត់បានដឹងដែរហើយស្អែកមិនទៅមើលទៀតក្រុមពលរដ្ឋអះអាងថាចាប់តាំងពីថ្ងៃទី11មករាមកមន្ត្រីក្រសួងបរិស្ថានលោកកឹមលេងដែលប្រចាំការនៅក្នុងក្រុមហ៊ុនចិន Union Development Group បាននាំកម្លាំងកងរាជអាវុធហត្ថខេតមានអាវុធគ្រប់ដៃនិងកម្លាំងសន្តិសុខរបស់ក្រុមហ៊ុនប្រមាណជាង50នាក់បានចូលទៅរុះរើនិងដុតផ្ទះពួកគាត់អស់ចំនួន8គ្រួសារនៅចំណុចថ្មពៀនស្ថិតក្នុងឃុំព្រែកខ្សាច់ស្រុកគិរីសាគរខេត្តកោះកុងក្នុងប្រតិបត្តិការនោះកម្លាំងអាជ្ញាធរនិងសន្តិសុខក្រុមហ៊ុនក៏បានពង្រាយគ្នាដើរកាប់បំផ្លាញផលដំណាំពលរដ្ឋកានដល់ប្រមាណ40គ្រួសារថែមទៀតដោយក្រុមហ៊ុនចោទថាពលរដ្ឋទាំងនោះបានដាំដំណាំប៉ះពាល់លើដីរបស់ក្រុមហ៊ុនអាស៊ីសេរីបានព្យាយាមតាក់ទងមន្ត្រីក្រសួងបរិស្ថានលោកកឹមលេងជាច្រើនលើកតែមិនអាចទំនាក់ទំនងបានរីឯអភិបាលរងខេត្តកោះកុងទទួលបន្ទុកដោះស្រាយដីធ្លីលោកអនភិរៈតែងតែបដិសេធមិនឆ្លើយឆ្លងជាមួយអាស៊ីសេរីតាមទូរស័ព្ទឡើយអ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សលីកាដូខេត្តកោះកុងលោកអិនកុងចិត្តមានប្រសាសន៍ថាការដែលពលរដ្ឋលើកគ្នាទៅតវ៉ាប្រឆាំងក្រុមហ៊ុននិងអាជ្ញាធរវិញនេះគឺដោយសារពួកគាត់ចាប់ផ្ដើមក្តៅក្រហាយនិងឈឺចិត្តបន្ទាប់ពីគ្មានអាជ្ញាធរណាមួយ
ជួយធ្វើអន្តរាគមន៍ទៅលើវិវាទដីធ្លីជាមួយក្រុមហ៊ុននេះករណីនេះគួរតែអាជ្ញាធរខេត្តនិងអាជ្ញាធរស្រុកហ្នឹងគាត់បង្កើតក្រុមការងារមួយចុះទៅជាមិនទាន់ដើម្បីស៊ើបអង្កេតករណីហ្នឹងហើយធ្វើឲ្យមានកិច្ចចរចារវាងភាគីប្រជាពលរដ្ឋហើយនិងក្រុមហ៊ុនចិនទៅរឿងនេះបើសិនជាក្រុមហ៊ុនចិនគាត់ដោះស្រាយសំណងអីគេវាជាប់បាត់ហើយបាទប៉ុន្តែក្រុមហ៊ុនចិនមិនដោះស្រាយសំណងទៅបំផ្លាញភោគផលរបស់ពួកគាត់អញ្ចឹងពួកគាត់មានការឈឺចាប់និងក្តៅក្រហាយតែពួកគាត់មិនអាចទប់កំហឹងបានបាទហើយក្នុងនាមយើងជាខាងអ្នកខ្លាំមើលសិទ្ធិមនុស្សយើងមិនចង់ឲ្យមានការប្រពត្តអំពើហឹង្សាទេគឺសុំឲ្យមានការដោះស្រាយការចរចាគ្នាដោយសន្តិវិធីប៉ុន្តែកន្លងមកគឺភាគីក្រុមហ៊ុនចិនហ្នឹងមិនបានស្ដាប់មតិយោបល់នឹងការតវ៉ារបស់ប្រជាពលរដ្ឋកន្លងមកតំណាងពលរដ្ឋអះអាងថាប្រជាពលរដ្ឋនឹងមិនសុខចិត្តនោះឡើយប្រសិនបើក្រុមហ៊ុនចិននិងអាជ្ញាធរថ្នាក់លើមិនដោះស្រាយសំណងឬកាត់ឈើដីជូនពួកគាត់សម្រាប់បង្កបង្កើនផលទេនោះប្រជាពលរដ្ឋបានចូលទៅរស់នៅនិងធ្វើស្រែចម្ការនៅតំបន់ថ្មពៀននោះជាង3ឆ្នាំមកហើយបន្ទាប់ពីដីស្រែនិងផ្ទះរបស់ពួកគាត់ស្ថិតក្នុងភូមិសំរងតាកែវត្រូវបានក្រុមហ៊ុនចិនកាយប្រឡាយធ្វើឲ្យច្រាលភក់ខ្សាច់និងទឹកប្រៃដែលមិនអាចរស់នៅនិងបង្កបង្កើនផលបានក្រោយការបណ្ដេញចេញដោយបង្ខំនេះប្រជាពលរដ្ឋថាពួកគាត់កំពុងជួបការលំបាកគ្រប់បែបយ៉ាងដូចជាជីវភាពខ្វះខាតគ្មានទីជម្រកនឹងគ្មានដីស្រែចម្ការសម្រាប់បង្កបង្កើនផលចិញ្ចឹមជីវិតជាដើមខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនៅនឹងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសផ្ទាល់មួយតាមប្រព័ន្ធ Skype ជាមួយនឹងប្រតិភូប៊ុតប៊ុនទិញដែលជាចុងចោតមួយរូបដែលត្រូវតឡាកាពីម្សិលមិញនេះបានចេញដីកាថាបានរំលោភសេចក្តីទុកចិត្តហើយនឹងចេញដីកាឲ្យមានការឃុំព្រះកាយព្រះអង្គរួមជាមួយនឹងចុងចោតពីររូបទៀតគឺលោកប៉ាងហ៊ុនទៀងហើយនឹងលោកមឿនដុល្លារបាទនេះគឺជាលើកទី1ហើយដែលយើងបានប្រតិកម្មផ្ទាល់ប្រតិភូប៊ុតប៊ុនទិញខ្ញុំកណាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់ពូយន្តពូញោមចិនចិនប្រគុណម្ចាស់ពេលនេះម៉ោងប្រមាណហើយប្រគុណម្ចាស់នៅកាលីហ្វ័រញ៉ាដូចជាម៉ោង4ភ្លឺជិត5ភ្លឺពូពូប្រគុណណាស់ប្រគុណម្ចាស់យ៉ាងម៉េចទៅសឹងលក់ទេបន្ទាប់ពីមានការចេញសេចក្តីប្រកាសពីតុលាការចំពោះការរំលោភសេចក្តីទុកចិត្តកិច្ចគេមកលំលុយកាក់ថ្លៃរៀបចំពិធីបុណ្យសពនឹងហើយឲ្យមានការឃុំខ្លួនប្រកាយព្រះអង្គផងចិនរនពូញោមចាន់បុតនឹងសហការីញាតញោមអ្នកតាមដានស្ដាប់អស៊ីសេរីទាំងអស់ឲ្យបានជ្រាបថាចំពោះអាត្មាមានបញ្ហាខ្លាំងខំប្រឹងសឹងយោធម្មពលដើម្បីយើងតតុលជាមួយនឹងទង្វើដែលវាមិនសមរម្យដែលយើងចាត់ទុកថាវាជាទង្វើអាក្រក់គំពៀនមកលើសេរីភាពគំពៀនមកលើទង្វើល្អរបស់ក្រុមមនុស្សដែលគេបានប្រឹងប្រែងធ្វើសេចក្តីល្អជូនបុគ្គលល្អហើយចំពោះការចេញដីកាគុំខ្លួននេះវាខាត់ក្តាស់ទេចំណានពោះឲ្យតុលាការបានប្រើប្រាស់ពេលវេលាមកយាយីដល់ក្រុមគណៈកម្មការបុណ្យសពឲ្យចោតប្រកាន់ដាក់ឲ្យស្ថិតនៅក្រមការគុំខ្លួននិងការស៊ើបអង្កេតទៀងដែលគ្មានភ័ស្តុតាងតុលាការនៅកម្ពុជាកាន់តែបង្ហាញឲ្យឃើញច្បាស់ហើយថាមិនមែនជាតុលាការរស់ហេតុផលមិនមែនជាតុលាការកាត់ក្តីត្រឹមត្រូវទៅតាមនីតិវិធីច្បាប់ហើយអ្វីដែលតុលាការធ្វើគឺវាហួសពីច្បាប់ហើយតុលាការកម្ពុជាបច្ចុប្បន្ននេះធ្វើអ្វីវាស្មានចន្ទនពូស្មានថាអ្នកនេះខុសស្មានថាអ្នកនោះខុសហើយនៅក្នុងដីកានឹងគឺគេសន្និដ្ឋានគេសន្និដ្ឋានថាអាត្មាបានប្រព្រឹត្តខុសគឺក្បត់នៅទំនុកចិត្តឬក៏រំលោភលើសេចក្តីទុកចិត្តអីហ្នឹងគេសន្និដ្ឋានហ្នឹងណាបងហើយតុលាការនៅស្រុកខ្មែរมันមានលទ្ធភាពស្វែងរកការពិតទេគឺមានលទ្ធភាពត្រឹមសន្និដ្ឋានអញ្ចឹងករណីនយោបាយក៏ដោយករណីប្រឆាំងជាមួយនឹងរដ្ឋាភិបាលជាទូទៅគឺតុលាការប្រើការសន្និដ្ឋានដើម្បីកាត់ទោសណាបងប្រគុណម្ចាស់ឥឡូវនេះតាមពិតទៅខ្ញុំកណាលើកមុនហាក់ដូចជាកំព្រាឯកាតែម្នាក់ឯងណាដែលត្រូវតុលាការចេញដីកាឲ្យចាប់ខ្លួននេះឥឡូវនេះដូចជាអត់កំព្រារងាទេមនុស្សនៅជុំវិញខ្លួនខ្ញុំកណាទាំងអស់ហ្នឹងដែលធ្វើការដើម្បីផ្សាយព័ត៌មានពិតដើម្បីមានយុត្តិធម៌សង្គមហ្នឹងឥឡូវហ្នឹងត្រូវតុលាការហ្នឹងឬមួយចេញដីកាឲ្យចាប់ខ្លួនចេញដីកាឃុំខ្លួនឬមួយក៏ហៅចូលទៅបំភ្លឺអីនៅតុលាការជាដើម
ើមឥឡូវនេះមានទាំងប្រគុណម្ចាស់មានលោកប៉ាងួនទៀងមានលោកមឿនដុល្លារអីទៀតតើចលនាបែបនេះអាចធ្វើឲ្យអ្នកដែលនៅក្នុងស្រុកប្រមាណទៀតនោះដែលកំពុងតែធ្វើការផ្សព្វផ្សាយព័ត៌មានកំពុងតែធ្វើការដើម្បីនៅក្នុងអង្គការសង្គមស៊ីវិលដើម្បីជួយដល់រោគយុត្តិធម៌សង្គមជួយឲ្យមានសិទ្ធិមនុស្សអីជាដើមនៅប្រទេសកម្ពុជានឹងអាចធ្វើឲ្យពួកគាត់តក់ស្លុតលែងហ៊ានចេញមុខឬបំរាស់អំពីការគៀបសង្កត់អំពីការជិះជាន់ធ្វើទុកបុកម្នេញនឹងដែរទេប្រគុណម្ចាស់ចិនរិនពូអាត្មាទាញបញ្ហារួមឲ្យញោមបានជ្រាបនឹងអ្នកតាមដានស្ដាប់បានយល់ថាមិនមែនជាលក្ខណៈមួយដែលដោះស្រាយបញ្ហាហើយធ្វើឲ្យមានការរៀងចាលចំពោះការចូលរួមការងារដែលទាមទារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សជូនពលរដ្ឋខ្មែរមួយនគរនោះទេអាត្មាបានមើលឃើញកាន់តែច្បាស់ថារដ្ឋាភិបាលខ្មែរបច្ចុប្បន្ននេះគឺបានប្រើប្រាស់ប្រព័ន្ធតឡាកាដើម្បីចងគំនុំមិនមែនប្រើប្រាស់ប្រព័ន្ធតឡាកាដោះស្រាយបញ្ហាជូនពលរដ្ឋរបស់ប្រទេសជាតិមួយទេហើយការកាត់ក្តីរៀលដាលមិនរើសមុខឲ្យតអ្នកណាដើរពីមុខខ្លួនគឺកាត់ក្តីគេទាំងអស់អ្វីដែលអាត្មាមើលឃើញសប្តាហ៍ថ្ងៃអ្នកកណ្ដាលមានញោមអគ្គមហាសេនាបតីហ៊ុនសែននេះដេជូដេជូហ៊ុនសែនដេជូមកវាទៅជាបុគ្គលស៊ីជោហ៊ុនសែនហើយបុគ្គលស៊ីជោហ៊ុនសែននេះផ្លូវជាតិមួយទាំងមូលចង់ដើមអ្នកឯងអ្នកណាដើរពីមុខបើមិនបុកគេបណ្ដួលទេក៏គេទម្លាក់ទៅលើផ្លូវដែរចង់មានន័យថារឿងកិច្ចការជាតិសង្គមរឿងកិច្ចការសាសនានេះមិនអាចបុគ្គលស៊ីជោធ្វើម្នាក់ឯងក៏ទេវាត្រូវមានការចូលរួមពីគ្រប់ភាគីទាំងអ្នកការពារសិទ្ធិមនុស្សទាំងដៃគូអភិវឌ្ឍន៍ទាំងអង្គការសង្គមស៊ីវិលទាំងប្រសង់ហើយប្រទេសជាតិមួយដែលមានអរិយធម៌និងវប្បធម៌ខ្ពង់ខ្ពស់មានប្រសង់ជាទីពឹងទីរលឹកប៉ុន្តែយើងអកុសលដែលក្នុងទស្សវត្សចុងក្រោយនេះយើងមានមីដឹកនាំដែលស៊ីជោហើយអ្នកណាដើរពីមុខខ្លួនជីះឡានបំពុកគេមានន័យថាបើអ្នកណាមួយដែលចង់និយាយពីបញ្ហាស្រុកទីចង់ចូលរួមដោះស្រាយបញ្ហាស្រុកទីតាមលទ្ធភាពនិងតាមចំណេះទូនីតិកតបកិច្ចរបស់គេនាយករដ្ឋមន្ត្រីអាងវាងមិនអុយគីធើទេគឺប្រើប្រាស់ស្ថាប័នរដ្ឋមានតឡាការជាដើមដើម្បីនឹងកំចាត់គេឬក៏ប្រមានចាប់ពីដាក់គុកហើយការធ្វើយ៉ាងដូចនេះគឺរដ្ឋាភិបាលខ្លួនឯងនេះបានយកពលរដ្ឋរបស់ខ្លួនមួយប្រទេសធ្វើជាសត្រូវថ្មសូមទាញទីលហីករួមមួយថែមទៀតតឡាកាក្នុងមួយរយៈកាលចុងក្រោយដែលយើងមើលឃើញថាបានសហការកាន់តែជិតស្និទ្ធជាមួយនឹងរដ្ឋាភិបាលឬក៏ថាក្រមបញ្ជារដ្ឋាភិបាលក៏បានធ្វើរឿងមិនសមរម្យពីរសំខាន់គណៈរឿងមិនសមរម្យទី1គឺគាត់បានចូលរួមរំលាយគណៈបក្សសង្គ្រោះជាតិដែលមានអ្នកគាំទ្រ3លានដូច្នេះរដ្ឋាភិបាលនិងតឡាកាលែងទៅជាដៃគូប្រឆាំងនិងដៃគូប្រកួតប្រជែងយកជ័យជំនះជាមួយនឹងគណៈបក្សសង្គ្រោះជាតិទៀតហើយនៅពីនោះគឺតឡាកានិងរដ្ឋាភិបាលបានយកប្រជាពលរដ្ឋខ្មែរដែលជាអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិជាសត្រូវអញ្ចឹងនេះគឺជាការកាត់ក្តីចងកំហឹងកាត់ក្តីចងកំហឹងឲ្យអ្នកគាំទ្របាត់បង់សេចក្តីសង្ឃឹមរបស់គេសេចក្តីសង្ឃឹមរបស់គេគឺគេចង់បានប្រជាធិបតេយ្យគេចង់បានការផ្លាស់ប្ដូរហើយរដ្ឋាភិបាលគ្មានសមត្ថភាពគ្មានជំហរក្នុងការប្រកួតប្រជែងគឺជាក្រុមមនុស្សដែលធ្វើកិច្ចការជីះឡានពំបុកគេកុំឲ្យគេដើរប្រកួតជាមួយខ្លួននោះបានពង្រែស្ថានភាពពីការប្រកួតជាមួយដៃគូមកប្រកួតជាមួយនឹងអ្នកទេសនាប្រកបណាស់លោកបណ្ឌិតកែមលីគាត់ថាជាទូទៅអ្នកឈោមើលវាមិនត្រូវគីមកវៃទេក៏ប៉ុន្តែក្នុងសមរភូមិកម្ពុជាសពថ្ងៃគីប្រើប្រាស់តឡាកាមកវៃអ្នកឈោមើលយើងឃើញរឿងឧទាហរណ៍ជាច្រើនទៀតដូចជាករណីក្រុមអ្នកប្រព្រឹត្តអាក្រក់គឺប្រើប្រាស់ទីតាំងមួយជួលមិនយ៉ាងធំសន្ធឹកសន្ធាប់អ្នករងគ្រោះគឺមិនជួនរងគ្រោះគឺមិនហើយដល់ពេលអ្នកដែលប្រព្រឹត្តបទល្មើសមិនរងគ្រោះទៅជាគេកាត់កងមិន92ក្បាលដូច្នេះរឿងនឹងហើយដែលអាត្មាមើលឃើញថាតឡាកាស្រុកខ្មែរគឺមិនដែលហ៊ានច
ាត់វិធានការនឹងកាត់ក្តីត្រូវលើបញ្ហាទេគឺកាត់ក្តីពង្វែកដានកាត់ក្តីបន្លប់មតិមហាជនកាត់ក្តីបិទភ្នែកគេហើយបើសិនជាស្ថានភាពដែលស្ថាប័នជាតិខ្វាក់យ៉ាងនេះជនរួមជាតិបរងចាំឲ្យយើងមានផ្លូវមួយដើរត្រឹមត្រូវគឺផ្លូវយុត្តិធម៌យើងដើរដល់ទេពីព្រោះស្ថាប័នជាតិវាខ្វាក់រួចបាត់ទៅហើយចំណងពូវាបើមិនខ្វាក់ទេក៏បិទមុខនំគីដើរដែលយើងអ្នកដើរតាមពីក្រោយបើបុកគូតទេក៏ធ្លាក់ទឹកហើយដូច្នេះសូមញាតិញោមមេត្តាពិចារណាថាផ្លូវសប្ងៃនេះផ្លូវជាតិខ្មែរសប្ងៃនេះយើងដើរមិនកើតទេបើយើងដើរបានលឿនយើងដើរបានមុនក៏គង់តែនាយករដ្ឋមន្ត្រីជិះឡានបំពុកយើងពីក្រោយដែរយើងត្រូវថាចាប់ដើមនាំគ្នាធ្វើផ្លូវយុត្តិធម៌មួយឲ្យត្រឹមត្រូវដល់ខ្លួនយើងហើយយើងនោះអ្នកដើរហើយដល់ចុងក្រោយរឿងមិនត្រឹមត្រូវគឺក៏ចាប់ដើមកាត់ក្តីអ្នកដែលរៀបចំពិធីបុណ្យជូនលោកមន្តីកែមលីដែលមានអ្នកគ្រប់គ្រងរឹបលៀនអ្នកចេញមកគ្រប់គ្រងនិងចូលរួមកាន់មរណៈទុកលោកមន្តីកែមលីហើយកើតបែជាមកកាត់ក្តីទូអង្គដូច្នេះតឡាកាមិនបានស្វែងយល់អំពីទុកកង្វល់របស់ប្រជាពលរដ្ឋពិតប្រាកដទេគឺកើតព្យាយាមកាត់ក្តីអ្នកនឹមមុខប្រជាពលរដ្ឋនិងអ្នកនឹមមុខជនរងគ្រោះចំណានពុកដូចមកកាត់ក្តីអាត្មាកាត់ក្តីប៉ាងុនទៀងកាត់ក្តី10000ដុល្លារនេះគឺបានធ្វើឲ្យប្រជាពលរដ្ឋកាន់តែឆេះកំហឹងខឹងខ្លាំងគឺខឹងនឹងតឡាកាហើយប្រជាពលរដ្ឋបាននិយាយតគ្នារួមទាំងអាត្មាផងថាចោះរឿងយុត្តិធម៌លោកមន្តីកែមលីតឡាកាមកដល់ពេលនេះបិទសំណុំរឿងឈឹងមិនមានចាត់វិធានការរយុត្តិធម៌ជូនក្រុមគូសានិងជូនរងគ្រោះទេបែជាអ្នកដែលធ្វើការស្វែងរកយុត្តិធម៌និងការពារតម្លៃវីរៈជនខ្មែរបែជាខ្លាយទៅជាជនរងគ្រោះដែលត្រូវបានតុលាការគេចេញដីកាឃុំខ្លួនយ៉ាងដូចនេះវាជារឿងមួយបង្កើតសត្រូវហើយវិធីនៃការបង្កើតសត្រូវរបស់តុលាការខ្មែរគឺគេបង្កើតសត្រូវទី1គឺគេបង្កើតសត្រូវលើមេគំនិតមហាជនហើយគេកាត់ក្តីដើម្បីខ្លាយជាសត្រូវទី2គឺអ្នកណាហ៊ានចូលរួមការពារគណិតហើយរឿងដែលសំខាន់យើងបានមើលឃើញច្បាស់ហើយថាមកដល់ម៉ោងនេះពួករដ្ឋាភិបាលហើយនិងតឡាការគ្មានចាត់សមត្ថភាពការពារជីវិតលោកបណ្ឌិតកែមលីហើយលោកបណ្ឌិតកែមលីត្រូវបានក្រុមអន្តរជាតិបាញ់សម្លាប់ទាំងកណ្ដាលថ្ងៃនៅក្នុងទីក្រុងភ្នំពេញហើយពួកគេមិនបានយកចិត្តទុកដាក់ពេញលេងធ្វើការស្រាវជ្រាវរោហេតុពិតសំបីតែវីដេអូពិតក៏គេមិនហ៊ានបញ្ចេញឲ្យយើងឃើញផងហើយក៏គេមិនព្រមកាត់ក្តីរយុទ្ធធម៌ផងបែជាគេចាប់ដើមធ្វើរឿងមិនត្រឹមត្រូវមកកាត់ក្តីក្រុមអាត្មានីតិមានន័យថាតុលាការនិងរដ្ឋាភិបាលកម្ពុជាហាក់បីដូចជាប្រងើយកន្តើយមិនការពារជីវិតលោកកែមលីហើយចូលរួមសម្លាប់ជីវិតនិងកិត្តិយសលោកកែមលីមកដល់មុខនេះអាត្មានិយាយមិនខ្លាចគេចាប់ដាក់គុកឬក៏ឃុំទីទេព្រោះអាត្មាត្រូវបានគេឃុំហើយមុខនេះអាត្មានិយាយពីក្នុងគុកតាមិននិយាយក្នុងទីតាំងមួយមានសេរីភាពឯណាពីព្រោះគេចេញដីកាឃុំខ្លួនហើយដូច្នេះពីមុនពីដើមឡើយយើងមិនហ៊ាននិយាយទេដោយសារយើងគិតថាប៉ះពាល់ដល់សវត្ថិភាពហើយប៉ះពាល់ដល់រឿងផ្សេងផ្សេងទៀតដែលយើងត្រូវធ្វើកិច្ចការដើម្បីសុខសាសនានិងជាតិយើងបន្តប៉ុន្តែទោះជាយើងនៅស្ងៀមយ៉ាងណាក៏ដោយភាសាលោកបណ្ឌិតកែមលីថាយើងរស់នៅក្នុងព្រៃដែលសម្បូរសត្វសាហាវថ្ងៃណាមួយក៏សត្វនឹងខាំយើងហើយយើងទាំងអស់គ្នាជាជនរងគ្រោះរស់នៅក្នុងព្រៃសត្វសាហាវក៏ប៉ុន្តែគ្រាន់តែវាមិនដល់វិញយើងដែលយើងរងគ្រោះប៉ុណ្ណោះដូច្នេះយើងអង្កេតមើលឃើញហើយថាពីថ្ងៃមុនលោកជនច័ន្ទបុតត្រូវបានតឡាការកាត់ទូថ្ងៃនេះត្រូវបានគេកាត់ទូដែលគុណបុតបុនតេងនិងអ្នកពីរអ្នកផ្សេងទៀតហើយថ្ងៃក្រោយគេនឹងកាត់ទូអ្នកផ្សេងទៀតហើយបើសិនជាយើងមិនចាប់ដើមយកចិត្តទុកដាក់ឈឺចាប់និងឈឺឆ្អែលចំពោះកិច្ចការយុត្តិធម៌នេះទេយើងនឹងរងគ្រោះគេកាត់ទូយើងតាមចិត្តគេចង់បន្តវិញគ្នាម្ដងហើយម្ដងទៀតម្នាក់ម្ដងម្នាក់ម្ដងដូច្នេះយើងមិនត្រូវបន្តពីលវេលាឌីមទុកដេកអប់ទុកអោយគេកាត់ទូយើងហើយមិនព្រមនិយាយទុកអោយគេកាត់ទូអ្នកដទៃទេដូច្នេះយើងត្រូវតែនិយាយត្រង់ថាតុលាការបានរួមដៃបំផ្លាញសេចក្តីថ្លៃថ្នូរនិងកិត្តិយសនុភាពរបស់លោកមន្តីកែមលីថ្មបានលើកឡើងជាលើកទី2ហើយថាអ្នកដែលបំផ្លាញនិងសម្លាប់ជីវិតលោកមន្តីកែមលីជាអ្នកមានទុះអក្រិតមួយប៉ុន្តែតុលាការនិងរដ្ឋាភិបាលប្រើប្រាស់ស្ថាប័នជាតិគឺតុលាការមកកាត់ក្តីអ្នកការពារតម្លៃលោកកែមលីគឺជាក្រុមមហាអក្រិតជនអ្នកសម្លាប់លោកកែមលីជាអក្រិតជន
អ្នករួមដៃប្រើប្រាស់ស្ថាប័នរបស់ជាតិកាត់ដីទាំងអត់មយាតថ្លៃធ្នូអយកិច្ចជានុភាពរបស់លោកបណ្ឌិតកែមលីរលីគឺជាក្រុមមហាអក្រិតជនប្រគុណម្ចាស់ប្រគុណម្ចាស់តើក្រុមមហាអក្រិតជននឹងបើប្រគុណម្ចាស់រៀបរាប់ឈ្មោះវិញអាចរៀបរាប់បានទេពីព្រោះខ្ញុំកណានៅចាំថានៅពេលដែលលោកពេជ្រស្រស់ប្រធានគណៈបកយុវជននឹងដាក់ពាក្យប្តឹងប្រគុណម្ចាស់ហើយនឹងគណៈកម្មការរៀបចំពិធីបុណ្យនឹងពីររូបទៀតគឺលោកបុត្រគឺលោកប៉ាងួនទៀងហើយនឹងលោកមឿនដុល្លារហ្នឹងលោកនាយករដ្ឋមន្ត្រីពេលនឹងឯងចាប់ផ្ដើមងាកមកសនោះសនោកលោកបណ្ឌិតកែមលីរហូតដល់ដំបូងឡើយលោកបានជួយវិភាគទានដោយគាត់ប្រើប្រាស់បណ្ដាញផ្សព្វផ្សាយរបស់គាត់នឹងយកទៅឲ្យដល់ផ្ទះលោកបណ្ឌិតកែមលីនៅស្រុកកំឡៅតែម្ដងជួយវិភាគទានថ្លៃបបរពេលដែលរៀបចំពិធីបុណ្យសពលើក្រោយនេះពិធីបុណ្យខួបលើក្រោយនេះបន្ទាប់មកទៀតនឹងគាត់ក៏ចេញថ្លៃជួយថ្លៃធ្វើចេតិយគឺសាច់រឿងនឹងគឺកើតពេលដំណាលគ្នាតែម្ដងនៅពេលដែលលោកនាយករដ្ឋមន្ត្រីចាប់ផ្ដើមមកគិតគូរឿងលោកបណ្ឌិតកែមលីនឹងក៏ចាប់ផ្ដើមមានយុវជននៃណាប្រធានយុវជននៃណានឹងមកប្តឹងប្រគុណម្ចាស់ហើយនឹងលោកប៉ាងមុនទៀងនិងលោកមឿនដុល្លារតែម្ដងដូច្នេះតើក្រុមមហាអក្រិតជនដែលប្រតិជនមានដឹកការមិញនឹងអាចសម្ដៅទៅលោកនាយករដ្ឋមន្ត្រីផ្ទាល់នឹងដែរទេនៅពេលដែលលោកចេញមុខនៅពេលនឹងជុំគ្នាដែរនោះចិនរងពោអាត្មាមើលឃើញក្រមមហាអក្រិតជនទី1គឺស្ថាប័នតុលាការនេះជាក្រមមហាអក្រិតជនមួយក្រមហើយក្រមមួយទៀតគឺក្រមអ្នកដែលចូលរួមចែងលុយជួលទឹកចិត្តតុលាការឲ្យកាត់ក្តីអាត្មាក្រមមួយទៀតជាក្រមមហាអក្រិតជនដែលគឺក្រមអ្នកដាក់ពាក្យប្តឹងអាត្មាហេតុអីបានពួកគេមិនដាក់ពាក្យប្តឹងអ្នកណាសម្រាប់លោកកែមលីមិនរោយុតិធัวមិនដាក់ពាក្យប្តឹងអយតឡាកាចាប់ដើមចាត់វិធានការតឹងតែងត្រឹមត្រូវដើម្បីធានាយុត្តិធម៌ជូនលោកដឹកកែមលីមិនក៏គេមិនដាក់ហើយរឿងលោកនាយករដ្ឋមន្ត្រីចេញលុយថ្លៃបបរនាយករដ្ឋមន្ត្រីចេញលុយធ្វើកិច្ចការនេះគឺជាផែនការអ្នកដាក់ពាក្យប្តឹងក៏ប្តឹងតាមផែនការរំលាយកិច្ចការអនុភាពនិងបំផ្លាញសេចក្តីថ្លៃថ្នូររបស់លោកកែមលីហើយអ្នកដែលចូលលុយក៏ចូលក្នុងគូបំណងកំ plaign សេចក្តីថ្លៃនេះដូច្នេះលុយនឹងលុយពឹសពុលទៅវិញទេអាត្មាមិនចង់ថាដល់លុយពឹសពុលទេប៉ុន្តែនេះគឺជាឧបករណ៍បំ plaign សេចក្តីថ្លៃថ្នូរលោកកែមលីដែលពីដើមឡើយយើងឃើញអ្នកចូលរួមជាមួយនឹងការកសាងប្រជាដីលោកនិតកែមលីចូលហូរហែតាំងពីថ្ងៃដែលមានវត្តមានប្រនយោរដ្ឋមន្ត្រីមនុស្សដកដៃចេញពីព្រោះគេអត់ចង់ដកបែកខ្លាចធ្វើបុណ្យជាមួយលោកយុរ៉ាន់ត្រៃខ្លាចកើតទៅជុំគ្នាជាតិក្រោយទៀតប្រហែលជាគេមិនចង់ដកបែកខ្លាចកើតបុកហ្នឹងខំមើលព្រោះកើតចូលចិត្តបុកដូចបុកអាត្មាជាដើមអាត្មាដកខាងមុខកើតបុកអាត្មាតាមរយៈប្រើប្រាស់យន្តការតុលាការនេះហើយយើងសន្លឹងមើលមួយទៀតអាត្មាមានការសោកស្ដាយត្រង់ពូតុលាការមិនមានភើសតាងគ្រប់គ្រាន់ក្នុងការកាត់ក្តីអាត្មាទេហើយតឡាកាមិនបានយកចិត្តទុកដាក់មើលលើការងារដែលអាត្មាបានធ្វើការពារកិច្ចការនុភាពលោកកែមលីគីបែជាមោរឹតបិទចំពោះការងារដែលអាត្មាបានធ្វើត្រឹមត្រូវហើយជូនលោកលោកកែមលីរឿងរូបភាពទាំងអស់នេះយើងបំវេដានទៅវិញគឺជាការឈឺចាប់មួយដែលយើងទាំងអស់គ្នារួមគ្នាជួយទំលុះទំលាយរឿងអស់នេះអាត្មាបានលើកឡើងនៅក្នុងការផ្សាយវីដេអូតាម Facebook អាត្មាផ្ទាល់ម្សិលមិញថាយើងប្រៀបបានអ្នកកណ្ណាចសប្តាហ៍ធំដូចភ្នំហើយពួកគេជាភ្នំផ្ដាច់ការបើញោមនឹងអាត្មាមិនរួមគ្នាគឺថ្មផ្ដាច់ការម្នាក់ម្ដុំយកទៅវៃកំតិចចូលទេថ្មផ្ដាច់ការនិងភ្នំផ្ដាច់ការនេះនឹងคล้ายទៅជាបន្ទុកដ៏ធ្ងន់ដែលយើងទាំងអស់គ្នានឹងរួមគ្នាទូលម្ដងម្នាក់ម្ដងម្នាក់ដូច្នេះយើងគួរតែកុំដើរទូលថ្មផ្ដាច់ការសូមញាតញោមចូលរួមជាមួយអាត្មាគឺថ្មផ្ដាច់ការវៃកំតិចចូលអ្វីគំតិចចូលតាមរូបភាពផ្សេងៗដែលយើងអាចធ្វើទៅបានពីព្រោះពួកគេគ្មានចេតនាណាមួយល្អដែលហ៊ានការពារខ្មែរស្នេហាជាតិពុតប្រកបនិងអ្នកចូលរួមដើម្បីជាតិពុតប្រកបទេផ្ទុយទៅវិញអោយតាអ្នកណាយល់សុខទុក្ខរបស់ជាតិនិងចូលរួមកិច្ចការសកម្មដើម្បីការពារពលរដ្ឋភាពជាតិទឹកដីនិងសាសនាគឺគេប្រហារយើងទាំងអស់អ្នកខ្លះគេប្រហារជីវិតអ្នកខ្លះគេប្រហារកិត្តិយសអ្នកខ្លះគេប្រហារការងាររបស់យើងការងាររបស់អាត្មាគឺចូលរួមដឹកនាំញាតិញោមឲ្យធ្វើអំពើត្រឹមត្រូវគឺវៃប្រហារទីតាំងដែលយើងអាចធ្វើការបានតាមរយៈ
đầy cá khủng luôn dương như ấy. Vậy cho nên dương mình trâu nấu xin nghiêm tế nhận nhôm xôm. Nhưng chương trìm rịp chom khuôn bán đôi thma bàn sẽ đập bữa đề miền bánh mạnh hơi kì hiên đột tiết dương kì ọt kê tê. Rồi dịa phíl đèl kì chắp đơm phong cơ rốt thập bị bàl ả nát tì prám kì prơ bịa thá kê tùm ruộng xì chùm rưu. Còn tê nhận nhôm mưu tâu kì kê tùm ruộng đột tiết tê. Mình mến kìa lệ cả nạ kê tùm ruộng dư tê thua. Khlông ả nát tì prám sở mứt tập hôl đầy kì thơ bàn lọ chiêng kì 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 xâm lạp lụ mình đi kèm lấy. À có mến tên. Hay rương kê tùm ruộng xì chùm rưu xâm lạp ả nát tì prám ní kì kì xâm lạp kết tì dốt nâng ชันเตี้ยปูรถใบเลียนเนี่ยกี่กัดได้สมรภูมิสมรภูมิทุ่มเทเนี่ยอันนัตติปรามนี่มีสมรภูมิสมรภูมิทุ่มเททุ่มจริงกี้ขนมแค่กระดาษดอกปมุ้ยคือสำหรับลูกดิดแกมเลยสมรภูมิทีปีคือกี้สำหรับชันเตี้ยปูรถใบเลียนเนี่ยเฮ้ยสมรภูมิทีใบได้กี้หนึ่งรีบจอมทวนนี่คือกี้หนึ่งจับเดิมบอชโนตเอ็กกระโตเพื่อกี้บอชโนตเตะปะกี้หนึ่งปะระบอยเฮ้ยក្រោយពីគីរីចំបោះឆ្នោតបរបយហើយគីនឹងបណ្ដោយអោយជន់ជាតិចិនមកលៀបត្របាក់យកធនធានខ្មែរទៅពង្រឹងសេដ្ឋកិច្ចរបស់គីហើយសមិទ្ធផលទី4ដែលរដ្ឋាភិបាលគីបានធ្វើនិងកំពុងធ្វើនេះគឺគីចាប់ផ្ដើមផ្ដល់ភាពស្របច្បាប់ដល់អតសញ្ញាណឬក៏ថាបានរស់នៅអចិន្ត្រៃយ៍ស្របច្បាប់ដល់ជនអន្តោប្រវេសន៍យូនហាណូយដែលកំពុងរស់នៅលើទឹកដីយើងនេះគឺជាសមិទ្ធផលបំផ្លាញសពសាបើសិនជាញាតិញោមនៅពីនេះមិនបានសម្លឹងមើលឃើញសមិទ្ធផលអាណត្តិទី5ដែលគេធ្វើអាក្រក់ប៉ុណ្ណឹងហើយអាណត្តិទី6នឹងមានសមិទ្ធផលកាន់តែអាក្រក់ជាងនោះតទៅហើយបើយើងមិនតស៊ូទប់ទល់ចូលរួមចំណែកដើម្បីទប់ស្កាត់កុំអោយរដ្ឋាភិបាលអាណត្តិទី6កើតឡើងទេយើងនឹងមានវាសនាអាក្រក់ណាស់ជាតិសាយើងច្រើនពោប្រគុណម្ចាស់ប្រគុណម្ចាស់ថ្ងៃនេះមានដេកាធុំធុំណាស់ពាក្យធំធំណាស់មានតាំងពីជារដ្ឋាភិបាលចងគំនុំរដ្ឋាភិបាលចងកំហឹងរដ្ឋាភិបាលគ្មានសមត្ថភាពស្ថាប័នជាតិខ្វាក់ធ្វើបាបតាំងពីអ្នកឈោមមើលហើយប្រហារទាំងអស់ប្រហារទាំងជីវិតប្រហារទាំងកិត្តិយសប្រហារទាំងការងារផងប្រគុណម្ចាស់ថ្ងៃណានិមន្តទៅស្រុកខ្មែរវិញទៅស្រុកខ្មែរវិញគឺទៅតស៊ូឥឡូវនិយាយគ្នាឲ្យច្បាស់សាច់ការបើសិនជាអាត្មាមិនតស៊ូមិនដឹកនាំចលនាអីមួយក៏គង់តែអាត្មាងាប់ដូច្នេះពេលវេលានេះដោយអាត្មាបានចម្រើនពោប្រាប់ញាតិញោមពីមុនមុនហើយថាទុកពេលវេលាសិក្សាពីផែនការពីគោលនយោបាយពីច្បាប់ខ្លះដើម្បីពង្រឹងគុណវុឌ្ឍអាត្មានឹងឲ្យសមរម្យជាអ្នកចូលរួមចំណែកក្នុងការដោះស្រាយបញ្ហាជាតិហើយអាត្មាកំពុងតែរៀបចំកម្មវិធីសិក្សាផ្ទាល់ខ្លួនរបស់អាត្មាក៏ប៉ុន្តែបើកលៈទេសៈទៀមទាត្រូវអោយអាត្មាវិលទៅជួយស្រុកតាមរយៈចលនាមហាជនអីផ្សេងៗប្រហែលជាអាត្មានឹងទៅហើយរូបភាពណាមួយដែលអាត្មារួមចំណែកជួយជាតិអាត្មាបានអាត្មានឹងធ្វើចម្រើនពរយើងមកដល់ពេលនេះមិនអាចរងចាំអោយពួកដាច់ការគេប្រហាជន់ស្លូតត្រង់ដែលជាជន់រួមជាតិរបស់អាត្មាទេហើយអ្វីដែលអាត្មាសោកស្ដាយជាងគេគឺស្ដាយក្រែងពូផ្ដាច់ការសន្លប់អាត្មានៅពេលដែលអាត្មាមិនបានធ្វើវិភាកទានសំរុំជូនជាតិនិងសាសនារបស់អាត្មាដូច្នេះយើងត្រៀមខ្លួនយើងនឹងត្រឡប់ទៅវិញក៏ប៉ុន្តែមិនត្រឡប់ទៅម្នាក់ឯងឲ្យពូផ្ដាច់ការប្រហារអាត្មាទេគឺយើងត្រឡប់ទៅវិញជាមួយនឹងចលនាណាមួយដែលយើងអាចជួយស្រុកទីយើងបានប្រគល់ម្ចាស់បានរំលឹកពីពាក្យចលនានឹងធ្វើឲ្យខ្ញុំកណានឹកឃើញដល់អ្វីដែលលោកសំរងស៊ីប្រកាសប្រមាណថ្ងៃមុននេះគឺចលនាសង្គ្រោះជាតិនឹងប្រគល់ម្ចាស់តើប្រគល់ម្ចាស់អាចវាយតម្លៃចលនាសង្គ្រោះជាតិនឹងបានបែបណាដែរប្រគល់ម្ចាស់ប្រហែលជាបានដឹងហើយមាននិន្នាការមនុស្សមួយចំនួនដែលនិយមគ្រប់គ្រងគណៈបកជាអ្នកគណៈបកសង្គ្រោះជាតិដែរប៉ុន្តែនិយមគ្រប់គ្រងផ្នែកលោកកឹមសុខានឹងហាក់ដូចជាមិនគ្រប់គ្រងចលនាសង្គ្រោះជាតិនឹងទេខ្ញុំកណាចង់ឲ្យប្រគុណម្ចាស់ជួយវាយតម្លៃបន្តិចមើលតើចលនាសង្គ្រោះជាតិនឹងដំណើរការនឹងបានល្អទេគួរតែរួបរមគ្នានៅពីក្រោយចលនានឹងទេឬមួយក៏គួរតែកុំបកើតចលនានឹងហើយពង្រឹងតែគណៈបកសង្គ្រោះជាតិដោយមនុស្សមួយចំនួនផ្ដាល់យោបល់បាទក្រាចន្ទរពោចំពោះគូលបំណងនឹងទឹះដៅបង្កើតចលនាវាមិនអាក្រក់ទេក៏ប៉ុន្តែរឿងដែលអាក្រក់វាអាចរឿងយន្តការនៃការធ្វើការអាត្មា
គាំទ្រហើយនឹងលើកទឹកចិត្តដើម្បីចូលរួមចំណែកដោះស្រាយបញ្ហាជាតិមួយបានមិនមែនគណៈបកមួយមិនមែនរដ្ឋាភិបាលមួយទេព្រោះត្រូវមានចលនាមកពីក្រុមផ្សេងផ្សេងដែលជួយចូលរួមចំណែកជួយរុញជួយដល់ឲ្យស្ថានភាពនឹងវាបានប្រសើរឡើងក៏ប៉ុន្តែរឿងដែលមានប្រតិកម្មបញ្ហាមួយចំនួនធំអាត្មាបានធ្វើការសិក្សាស្ទង់នឹងវិធ័យតម្លៃមើលទៅគឺប្រហែលមកពីរបៀបធ្វើការហើយនឹងយន្តការនៃការចូលរួមទេដែលយើងអាចនៅមានបញ្ហាខ្លះប៉ុន្តែនៅមានជំនឿនិងមានសុតិធិនិយមថាចលនានេះវានឹងជាចលនាធំមួយជួយដោះស្រាយបញ្ហាស្រុកទីជាមួយនឹងគណៈបកសង្គ្រោះជាតិក៏ប៉ុន្តែសូមអោយអ្នកស្ថាបនិកមីគំនិតនិងមីចលនាទាំងអស់មេតាប្រើប្រាស់យុទ្ធសាស្ត្រជាធំអាត្មាលើកម្ដងហើយម្ដងទៀតថាពេលវេលានេះដំណាក់កាលនេះមេតាកុំប្រើអារម្មណ៍លួងលោមប្រើអារម្មណ៍ខឹងសម្បាវ័យប្រហែលអ្នកតស៊ូជាមួយគ្នាយើងគូតែប្រើប្រាស់ពេលលៀងគួយជាមួយគ្នាគូសផែនទីដើម្បីយើងដើរបើសិនជាយើងខ្វះផែនទីដើរទេវាមិនខុសគ្នាពីរដ្ឋាភិបាលនិងស្ថាប័នជាតិខ្វាក់ទេយើងអត់ចង់ធ្វើជាក្រុមខ្វាក់ដែលខ្វះយុទ្ធសាស្ត្រយ៉ាងដូចនោះទេហើយអាត្មាសូមទទូចនិងបិណ្ឌបាតដល់ញាតិញោមជនរួមជាតិថារយៈពេល3ទសវត្សរ៍នេះគឺយើងវ័យខ្មាំងត្រូវខ្មែរឥឡូវនេះខ្មាំងរបស់យើងគឺអ្នកសម្លាប់ឆន្ទៈយើងខ្មាំងរបស់យើងគឺក្រុមអ្នកកាត់ក្តីសម្លាប់កិត្តិយសមនុស្សដែលយើងស្រឡាញ់គឺលោកបណ្ឌិតកែមលីដល់ពេលញាតិញោមវ័យវាអត់វ័យខ្មាំងបែរមកវ័យខ្មែរដែលចូលរួមកិច្ចការដើម្បីខ្មែរគឺខ្មែរនៅក្នុងគណៈបក្សសង្គ្រោះជាតិខ្មែរស្នេហាជាតិនៅក្នុងចលនាសង្គ្រោះជាតិដូច្នេះយើងត្រូវយកពេលវេលាមកគិតពេលនេះមិនមែនមកវ័យមនុស្សដែលនៅអង្គុយជាមួយសមរភូមិនិងអង្គុយក្បែរយើងឲ្យគ្នាខ្លាយទៅជាអ្នកមានការឈឺចាប់ទេយើងឈឺចាប់ត្រឹមពួកដែលការវ័យប្រហែលយើងល្មមគ្រប់គ្រាន់ហើយហើយអ្នកដែលឈរតស៊ូក្នុងសមរភូមិរយយុទ្ធធัวមួយជាមួយគ្នាមិនគូវ័យគ្នាឲ្យខ្លាយទៅជាអ្នកមានជំងឺផ្លូវចិត្តទេកាលណាយើងឈឺផ្លូវចិត្តយើងដំបៅផ្លូវចិត្តពួកយើងមិនមានធម្មពលគ្រប់គ្រាន់ក្នុងការតស៊ូច្បាំងជាមួយខ្មាំងទេហើយ3ទសវត្សរ៍ដែលអាត្មាលើកម្ដងហើយម្ដងទៀតថាយើងដេញខ្មាំងតែងើបខ្មោចខ្មែរយើងដេញខ្មាំងងើបខ្មោចខ្មែរច្រើនរឿងច្រើនតណកាលមកហើយអញ្ចឹងតណកាលចុងក្រោយនេះមិនចង់ឃើញយើងដេញខ្មាំងចាញ់ពីស្រុកខ្មែរងើបលើទឹកដីរបស់ខ្លួនហើយចុងក្រោយបង្អស់យូននៅពេញទឹកដីយើងអត់ចង់ដើរតាមផ្លូវនោះទេគឺយើងរកផ្លូវដើរមួយដែលសមរម្យបង្កើតយន្តការការងារមួយសមរម្យហើយចលនានេះអាត្មាគាំទ្រឲ្យដើរទៅមុខតែមិនមែនគាំទ្រឲ្យដើរទៅមុខទាំងកំហុសហើយមិនមានយុទ្ធសាស្ត្រច្បាស់លាស់អាត្មាសង្កត់ធ្ងន់ជាងគីគឺយុទ្ធសាស្ត្រយុទ្ធសាស្ត្រនឹងផែនទីបើសិនជាបុគ្គលណាមួយឧទាហរណ៍សំរៀងស៊ីគាត់ចាស់អត់មានលទ្ធភាពដើរទៅមុខទេអតីតសមាជិកគណៈបក្សសង្គ្រោះជាតិមិនមានលទ្ធភាពដើរទៅមុខទេទុកផែនទីឲ្យអ្នកជំនាន់ថ្មីឡើងមកកាន់ហើយទីដើរតាមផ្លូវដែលយើងចង់បានវាប្រៀបបានដូចស្រុកអាមេរិកកាំងនិងស្រុកដទៃទៀតដែលអ្នកបង្កើតគណិតសម្រាប់ការពារជាតិគេបានងើបអស់បានអាត្រេតអស់ប៉ុន្តែអ្នកដែលមកថ្មីទោះជាមានសន្តិកេងកាងយ៉ាងណាសន្តិមិនពរោះដូចជាលោកត្រាំជាដើមក៏ត្រូវតែដើរតាមផែនទីជាតិរបស់គេអញ្ចឹងយើងចង់ចាប់ដើមដើរវិធីហ្នឹងដែលទាំងអស់គ្នាក្នុងគណៈបក្សសង្គ្រោះជាតិបើគិតអាត្រេតគិតចាស់ទៅគាត់មិនអាចធ្វើកិច្ចការដើម្បីជាតិបានអ្នកថ្មីឡើងមកយល់ផែនទីច្បាស់លាស់ស្គាល់ផ្លូវត្រូវដើរពុតប្រកបច្បាំងជាមួយខ្មាំងពិតប្រកបមែនវ័យខ្មាំងត្រូវខ្មែរទេចិនរ៉ានពូនេះរឿងដែលថ្មីចង់បានគណៈខ្ញុំគណៈសូមអរប្រគុណម្ចាស់ជាថ្មីម្ដងទៀតដែលខំងើបតាំងពីព្រឹកមកដើម្បីចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងឥឡូវនេះម៉ោង5ហើយម៉ោង5ភ្លឺនៅរដ្ឋ California ហើយខ្ញុំគណៈសូមថ្វាយបង្គំលាប្រគុណម្ចាស់ទៅត្រឹមនេះហើយសង្ឃឹមថាប្រគុណម្ចាស់អាចត្រឡប់ទៅសឹងវិញបានមិនទិញទួចអាត្មាតោស្មូក Fresno មិនបានសឹងទេតោទៀតហើយណានពូណាអញ្ចឹងក៏សូមឲ្យនិមន្តធ្វើដំណើរបានសុខសប្បាយតាមផ្លូវពូពូណានពូអរគុណពូបានលោកនាងជាទីមេត្រីថ្ងៃសុក្រទី19ខែមករានេះជាថ្ងៃចាប់ផ្ដើមនៃមហាសន្និបាតគណៈកម្មការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជារយៈពេល3ថ្ងៃលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងជានាយករដ្ឋមន្ត្រីគ្រាន់តែថ្លែងបើកកម្មវិធីក៏ប៉ុន្តែលោកមិនទាន់ថ្លែងសារស៊ីជម្រៅអ្វីនៅឡើយទេអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានឲ្យដឹងនៅថ្ងៃទី19ខែមករានេះថាថ្ងៃនេះអង្គសន្និបាតបានអាន
ានរបាយការណ៍នយោបាយនិងការផ្សព្វផ្សាយនៃផែនការនៃការបោះឆ្នោតលោកបន្តថាថ្ងៃទី2និងថ្ងៃទី3នៃមហាសន្និបាតជាថ្ងៃកែសម្រួលឡើងវិញនៅខ្លឹមសារនយោបាយតាមមតិមហាសន្និបាតនិងការអនុម័តលើខ្លឹមសារនៃមហាសន្និបាតអនុទេគឺសម្ដេចអានជាសេចក្តីផ្ដើមបន្តិចគេថាមកវិជ្ជខណ្ឌមករំងធំហើយដល់ហើយគឺសម្ដេចបានប្រគល់ជូនទៅសម្ដេចអនុប្រធានគណៈបកអានបន្តបាទពីព្រោះវាវែងអសតូចតូចទៀតបាទចែកគ្នាបាទតាមការបញ្ជាក់របស់លោកសុកអេសានថ្ងៃសំខាន់នៃមហាសន្និបាតនេះគឺជាថ្ងៃទី3ដែលជាថ្ងៃបញ្ចប់លោកថាលោកហ៊ុនសែននឹងថ្លែងការដើម្បីវាយតម្លៃស្ថានភាពក្នុងនាមជាប្រធានគណៈបកក្រៅពីនេះក៏មានការបោះឆ្នោតបំពេញបន្ថែមសមាជិកគណៈកម្មការកណ្ដាលរបស់គណៈបកប្រជាជនកម្ពុជាសន្និបាតគណៈកម្មាធិការកណ្ដាលដែលចាប់ផ្ដើមពីថ្ងៃ19ដល់ថ្ងៃទី20ខែមករាដើម្បីវាយតម្លៃស្ថានភាពនយោបាយក្រោយការរំលាយគណៈបក្សសង្គ្រោះជាតិដោយមានការចូលរួមពីមន្ត្រីសំខាន់សំខាន់របស់គណៈបក្សប្រជាជនកម្ពុជារាប់ពាន់នាក់រួមមានសមាជិកគណៈអចិន្ត្រៃយ៍សមាជិកគណៈប្រចាំការសមាជិកគណៈកម្មាធិការកណ្ដាលនិងមន្ត្រីសំខាន់សំខាន់នៅតាមខេត្តក្រុងស្រុកខណ្ឌតំណាងឲ្យសាខាគណៈបក្សទូទាំងប្រទេសបាឡូននៅពេលនេះកំពុងស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកគណៈបកកាន់អំណាចថាខកការខំប្រឹងឲ្យអន្តរជាតិដាក់សម្ពាធរដ្ឋាភិបាលលោកហ៊ុនសែនឲ្យឈប់ធ្វើទុកបុកម្នេញទៅលើគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជានិងមិនបានផលនោះឡើយព្រោះគេមិនស្ដាប់ក៏ប៉ុន្តែមន្ត្រីគណៈបក្សសង្គ្រោះជាតិយល់ផ្ទុយពីនេះនិងបញ្ជាក់ថាអន្តរជាតិនឹងដាក់ទណ្ឌកម្មបណ្ដាហើយពួកគាត់នឹងនៅតែបន្តតស៊ូមតិលើឆាកអន្តរជាតិតទៅទៀតដើម្បីឲ្យមានដំណោះស្រាយដែលអាចឈានទៅរកការបោះឆ្នោតមួយដែលមានការចូលរួមពេញលេញពីគណៈបក្សសង្គ្រោះជាតិលោកមួងណារ៉េតពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍អំពីរឿងនេះមន្ត្រីបកកាន់អំណាចថាការខំប្រឹងឲ្យអន្តរជាតិដាក់សម្ពាធរដ្ឋាភិបាលលោកហ៊ុនសែនឲ្យឈប់ធ្វើទុកបុកម្នេញមកលើគណបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជានឹងមិនបានផលនោះទេព្រោះគេមិនស្ដាប់មន្ត្រីអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអេសានតែងតែចេញមុខរិះគន់សកម្មភាពរបស់មន្ត្រីគណបកសង្គ្រោះជាតិនិងចោទប្រកាន់ថាក្រុមកញ្ញាកម្មនុវិទ្យាដែលធ្វើសកម្មភាពគៀកគោឲ្យអន្តរជាតិដាក់សម្ពាធមកលើរដ្ឋាភិបាលលោកហ៊ុនសែនបែបនេះថាជាក្រុមឧទាមនិយមក្រៅប្រទេសលោកសុកអេសានបន្តទៀតថាការធ្វើសកម្មភាពបែបឧទាមនិយមកាន់តែនាំឲ្យមានពិរដ្ឋភាពធ្ងន់ទៅដែលនឹងត្រូវប្រឈមមុខចំពោះមុខច្បាប់ម្យ៉ាងទៀតគ្មានអន្តរជាតិណាគេស្ដាប់នោះទេហើយគាត់តាំងពីដើមមកគឺថាគាត់ធ្វើនៅសហរដ្ឋអាមេរិកបន្ទាប់មកគាត់រត់ទៅ EU ហើយបន្ទាប់មកគាត់រត់ទៅញូវយ៉កដើម្បីនឹងចូលទៅជួបបេសកជនអចិន្ត្រៃយ៍របស់សហរដ្ឋអាមេរិកនិង EU នៅអង្គការសហជីវជាតិក៏ប៉ុន្តែលទ្ធផលឃើញថាវាអត់មានផ្លែផ្កាអីទេបាទអញ្ចឹងទោះបីគាត់រត់ទៅបារាំងក្តីគាត់រត់ទៅអាល្លឺម៉ង់ក្តីក៏អាល្លឺម៉ង់មិនមែនធំជាងអាមេរិកទេក្រោយពីត្រូវបានហាមឃាត់សិទ្ធិធ្វើនយោបាយរយៈពេល5ឆ្នាំនៅប្រទេសកម្ពុជាដោយអាជ្ញាធរលោកហ៊ុនសែនមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបានភៀសខ្លួនចេញមកក្រៅប្រទេសដើម្បីតស៊ូលើឆាកអន្តរជាតិឲ្យគេជួយកូនស្រីច្បងនិងជាមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិកញ្ញាកម្មនុវិជ្ជាកំពុងតែស្វែងរកកិច្ចអន្តរាគមន៍ពីប្រទេសដែលជាទីផ្សារធំធំនៅសហគមន៍អឺរ៉ុបឲ្យដាក់សម្ពាធទៅលើរដ្ឋាភិបាលលោកហ៊ុនសែនដើម្បីទាមទារឲ្យមានដំណោះស្រាយមួយនៅមុនការបោះឆ្នោតសកលចូលមកដល់កញ្ញាកម្មនុវិជ្ជាថ្លែងទៅកាន់អ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅឯទីក្រុងប៉ារីកាលពីពេលថ្មីៗនេះថានៅពេលដែលគណៈបក្សប្រជាជនកម្ពុជាបង្ហាញចរិតផ្ដាច់ការរបស់ខ្លួនដោយចាប់ខ្លួនលោកកំសខារំលាយគណៈបក្សសង្គ្រោះជាតិនិងរំលោភសិទ្ធិមនុស្សជាដើមនោះធ្វើឲ្យកញ្ញាទទួលជោគជ័យលើការងារការទូតជាច្រើននៅពេលដែលជួបអន្តរជាតិកញ្ញាកម្មនុវិជ្ជាឲ្យដឹងទៀតថានៅក្នុងការស្វែងរកដំណោះស្រាយនយោបាយនៅក្នុងសហគមន៍អឺរ៉ុបពេលនេះកញ្ញាកំពុងតែជួបមន្ត្រីការបរទេសដែលជាប្រទេសទីផ្សារធំៗរបស់ប្រទេសកម្ពុជារួមមានប្រទេសបារាំងអង់គ្លេសនិងអាល្លឺម៉ង់ជាដើមដូច្នេះហើយបានជាយុទ្ធនាការនៅក្នុងការតស៊ូមតិនៅអឺរ៉ុបនឹងយើងផ្ដោតទៅលើការជួបប្រជុំជាមួយនឹងមន្ត្រីការបរទេសកន្លែង3កន្លែងហ្នឹងហើយបានបញ្ចប់ទៅយើងទៅកន្លែង EU ជាសរុបហ្នឹងប៉ុន្តែត្រូវលោកឌីត្រូវជំរុញអូសទាញប្រទេសមួយតែជាប្រទេសសំខាន់ហ្នឹងសិនដើម្បីឲ្យ EU ហ្នឹងគាត់ធ្វើដំណើរទៅមុខទៀតក
កញ្ញាកម្មនុវិជ្ជានិងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិដទៃទៀតបាននាំគ្នាតស៊ូមតិលើឆាកអន្តរជាតិដើម្បីស្វែងរកអន្តរាគមន៍ពីក្រុមប្រទេសសហគមន៍អឺរ៉ុបចាប់តាំងតពីថ្ងៃទី13ខែមករាមកទល់ពេលនេះថ្លែងនៅក្នុងពេលជួបអ្នកគាំទ្រនៅប្រទេសបារាំងកាលពីថ្ងៃទី13ខែមករាកញ្ញាកម្មនុវិជ្ជាស្នើទៅប្រជាពលរដ្ឋនៅទីនោះឲ្យចូលរួមយ៉ាងពេញទំហឹងដើម្បីដាក់សម្ពាធមកលើរដ្ឋាភិបាលលោកហ៊ុនសែនជាពិសេសនាំគ្នាធ្វើបាតកម្មទៀមទាឲ្យមានការដោះលែងលោកកឹមសុខាទៀមទាយកមកវិញនៅអ្វីដែលបកកណ្ដាលអំណាចបានប្លន់យកនិងលើកទឹកចិត្តឲ្យសកម្មជននិងអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅក្នុងប្រទេសតវ៉ារកយុត្តិធម៌នេះផងដែរខ្ញុំសូមឲ្យបងប្អូនចូលរួមហើយខ្ញុំគិតថាបងប្អូនថាចង់ដឹងថាបងប្អូនអាចធ្វើអីទៀតទៅមុខគឺបន្តធ្វើអ្វីដែលបងប្អូនអាចធ្វើបានដោយបងប្អូនកំពុងតែបានធ្វើនឹងទី1គឺពេលខ្លះបងប្អូនត្រូវមានបាតកម្មបងប្អូនត្រូវធ្វើបាតកម្មពេលណាត្រូវជួបវិភាសាជាមួយនឹងមន្ត្រីរបស់ប្រទេសបងប្អូនដែលបងប្អូននោះនៅនឹងត្រូវជួបមួយទៀតខ្ញុំគិតថាសំខាន់ខ្លាំងទឹកចិត្តបងប្អូនតាក់ទងទៅនឹងអ្នកក្នុងប្រទេសគាត់ឯកោណាស់ដោយអ្នកដំណើរនេះយើងលើកឡើងហើយអញ្ចឹងកុំឲ្យស្ងាត់ធម្មតាពួកខ្ញុំប្រមាណអ្នកពេលខ្លះតាក់ទងអត់អស់ទេហើយខ្ញុំជឿថាបងប្អូននេះខ្លះមានទំនាក់ទំនងផ្ទាល់មានស្គាល់ជួយទៅភូមិណាឃុំណាខេត្តណាស្គាល់តាពេលខ្លះស្គាល់ជាងពួកខ្ញុំផងនៅកន្លែងតំបន់ខ្លះដែលបងប្អូនមានទំនាក់ទំនងជួយចាប់តាំងពីការចាប់ខ្លួនប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាដែលជាឪពុកកញ្ញាកម្មនុវិជ្ជានិងការរំលាយគណៈបក្សសង្គ្រោះជាតិកាលពីចុងឆ្នាំ2017រួចមកកញ្ញាបានស្វះស្វែងរកកិច្ចអន្តរាគមន៍ពីសហគមន៍អន្តរជាតិរួមមានទៅប្រជុំជាមួយតំណាងអចិន្ត្រៃយ៍អាមេរិកនិងសហភាពអឺរ៉ុបប្រចាំអង្គការសហប្រជាជាតិដើម្បីសុំឲ្យព្យួរអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិសុំឲ្យបិទទីផ្សារទំនិញកម្ពុជាសុំឲ្យរឹតបន្តឹងទិដ្ឋាការចូលជន់ទឹកដីសហរដ្ឋអាមេរិកជាដើមកញ្ញាក៏បានជួបមន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសសហរដ្ឋអាមេរិកនិងជប៉ុនផងដែរការធ្វើទុកបុកម្នេញមកលើគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាបែបនេះធ្វើឲ្យសហគមន៍អន្តរជាតិថ្កោលទោសរដ្ឋាភិបាលលោកហ៊ុនសែនយ៉ាងដំណំចំណែកឯអ្នកវិភាគនយោបាយលោកបដិទ្ធឡាមងហៃវិញយល់ថាគណៈបកប្រជាជនកម្ពុជាកំពុងតែខ្លាយខ្លួនទៅជាប្រទេសកុម្មុយនីសនៅក្នុងការប្រើប្រាស់វិធីផ្ដួលគូប្រកួតតាមរូបភាពធ្វើទុកបុកម្នេញបែបនេះលោកអះអាងថាដោយសារតែការរងការធ្វើបាបបែបនេះគណៈបកប្រឆាំងត្រូវតែស្វែងរកអន្តរាគមន៍ពីអន្តរជាតិព្រោះស្ថាប័នជាតិមិនអាចរកយុត្តិធម៌ជូនបានលោកអះអាងថាគណៈបកប្រឆាំងនឹងទទួលបានជោគជ័យនៅក្នុងការរកអន្តរាគមន៍ពីអន្តរជាតិនេះដោយយោងទៅនឹងភ័ស្តុតាងនិងមូលដ្ឋានត្រឹមត្រូវតើការអាជីវកម្មទៅហើយមានភ័ស្តុតាងឬមានតែមូលដ្ឋានត្រឹមត្រូវបាទហើយយើងមានការគ្រប់គ្រងពីទៅមកមកជួននៅក្នុងស្រុកក៏ដែរអាចនឹងរត់ថែមកប្រទេសហាត់លេខខេនេះព្រមទាំងទីតំបន់នេះអាចបាទគិតមកដល់ពេលនេះសហគមន៍អន្តរជាតិជាពិសេសប្រទេសមហាអំណាចនិងប្រទេសដែលបញ្ជាទិញផលិតផលពីប្រទេសកម្ពុជាកំពុងតែដាក់ទណ្ឌកម្មមកលើរដ្ឋាភិបាលលោកហ៊ុនសែនជាបន្តបន្ទាប់ដោយប្រមានផ្ដាច់ចំណងការទូតបញ្ឈប់ការផ្ដល់ជំនួយដល់ស្ថាប័នបោះឆ្នោតហាមមិនឲ្យមន្ត្រីជាន់ខ្ពស់នៅក្នុងជួររដ្ឋាភិបាលលោកហ៊ុនសែនចូលទឹកដីអាមេរិកនិងប្រមានឈប់ទិញសម្ភារបំពាក់របស់កម្ពុជាជាដើមប្រសិនបើនៅតែគ្មានដំណោះស្រាយសមស្របដដែលបែបនេះខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិមួយឈ្មោះ Frontline Defenders ស្នើឲ្យតុលាការកម្ពុជាទម្លាក់ចោលបទចោទប្រកាន់ប្រឆាំងអតីតមេដឹកនាំសហជីពសេរីកម្មករលោកជីមនីអង្គការនេះក៏ស្នើឲ្យអាជ្ញាធរធានាសវត្ថិភាពព្រមទាំងស៊ើបអង្កេតករណីគំរាមសម្លាប់លោកជីមនីដែលកំពុងលាក់ខ្លួននៅទីកន្លែងមានសវត្ថិភាពអាយកាអមសាលាដំបងរាជធានីភ្នំពេញចេញដីកាកោះហៅលោកជីមនីឲ្យចូលខ្លួនបំភ្លឺនៅព្រឹកថ្ងៃច័ន្ទទី22ខែមករាពីបទញុះញង់តាមបណ្ដឹងរបស់សហភាពនិងសហព័ន្ធសហជីពដែលគាំទ្ររដ្ឋាភិបាលចំនួន120ដែលបានចោទលោកជាមនីថាបានញុះញង់ឲ្យសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មសេដ្ឋកិច្ចកម្ពុជាសេចក្តីថ្លែងការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Frontline Defender ឲ្យដឹងថាកាលពីថ្ងៃទី18ធ្នូមានមនុស្សមួយក្រុមបានសម្រុកចូលផ្ទះលោកជាមនីដើម្បីប្រងចាប់ខ្លួនលោកក៏ប៉ុន្តែលោកជាមនីបានគេចខ្លួនរួចលោកជាមនីក៏ឲ្យដឹងថាមន្ត្រីក្រសួងមហាផ្ទៃនិងតុលាការគំរាមថាប្រសិនបើលោកមិនអាចចេញពីកម្ពុជានោះទេលោកនឹងមានវាសនាដូចបងប្រុសរបស់លោកគឺលោកជាវិជាដែលត្រូវគិតកោបាញ់សម្រាប់ទាំងកណ្ដាលថ្ងៃត្រង់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Frontline Defender ក៏ស្នើឲ្យរដ្ឋាភិបាលឈប់ធ្វើទុកទោសសកម្មជនការពារសិទ្ធិមនុស្សនិងធានាថាពួកគេអាចធ្វើសកម្មភាពដោយគ្មានការភ័យនិងការគាបសង្កត់ពីតុលាការ
ស៊ីសេរីបាទលោកនេះស្ដាប់ជាទីមេត្រីពលរដ្ឋបូរីកេឡាប្រមាណ10នាក់នៅព្រឹកថ្ងៃទី19មករានេះផ្អាកការតវ៉ានៅផ្ទះអ្នកស្រីស៊ុយសុផានម្ចាស់ក្រុមហ៊ុនផានអ៊ីមិចក្រោយដែលអាជ្ញាធរខណ្ឌ7មករាសន្យាផ្ដល់សំណងផ្ទះសម្បែងជូនពួកគាត់នៅសប្ដាហ៍ក្រោយពលរដ្ឋបូរីកេឡាលោកស្រីងៅណារីមានប្រសាសន៍ថាពួកគាត់បានតវ៉ាពេញមួយព្រឹកនៅខាងមុខផ្ទះអ្នកស្រីស៊ុយសុផានក្នុងខណ្ឌទួលគោកដើម្បីចង់ជួបអ្នកស្រីផ្ទាល់ពីព្រោះកន្លងមកការចរចាជាមួយអាជ្ញាធរមិនត្រូវរើគ្នាក៏ប៉ុន្តែអ្នកស្រីស៊ុយសុផានមិនបានចេញមកជួបពលរដ្ឋឡើយផ្ទុយទៅវិញអាជ្ញាធរខណ្ឌ7មករាបានតាមហៅឲ្យពួកគាត់ត្រឡប់ទៅដោះស្រាយនៅខណ្ឌវិញលោកស្រីបន្តថាអ្នកភូមិព្រមតាមសំណើរបស់អាជ្ញាធរនៅពេលនេះព្រោះអាជ្ញាធរបានសន្យាយកសំណូមពរពួកគាត់ដែលនៅសេសសល់10គ្រួសារទៅប្រជុំជាមួយសាលាក្រុងនិងផ្ដល់សន្យាដោះស្រាយត្រឡប់មកវិញនៅថ្ងៃច័ន្ទឬថ្ងៃអង្គារសប្តាហ៍ក្រោយខ្ញុំយល់ថានេះជាវិធីពយាលពេលពួកខ្ញុំគាត់លើកឧទាហរណ៍ថាយើងទៅតវ៉ាទៅគេមើលមកគេថាប្រទេសខ្មែរយើងអត់មានសន្តិភាពខ្ញុំសួរថាចេះគិតឃើញអញ្ចឹងបើគិតឃើញអញ្ចឹងហេតុម៉េចក៏មិនដោះស្រាយឲ្យពួកខ្ញុំទៅខ្ញុំទៅផ្ទះយីផានហ្នឹងយីផានអ្នកជួយឆាយកំទេចផ្ទះខ្ញុំបើដឹងថារដ្ឋាភិបាលខ្លាចអាប់មុខអាប់មាត់គួរណាស់ទៅដោះស្រាយនឹងចាប់ឲ្យពួកខ្ញុំទៅហើយអភិបាលខណ្ឌនេះលោកលឹមសុភាគាត់ថាអភិបាលក្រុងហ្នឹងគាត់កំពុងស្វែងប្រជុំហ្នឹងដើម្បីទាមទារឲ្យថ្នាក់លើហ្នឹងជួយដោះស្រាយពួកខ្ញុំអញ្ចឹងគាត់សុំឲ្យខ្ញុំហ្នឹងទុករយៈពេលឲ្យបប្រជុំចាប់ថ្ងៃច័ន្ទពួកខ្ញុំទុកពេលឲ្យគាត់តម្ដងហ្នឹងទេបើសិនជាថ្ងៃក្រោយទៅហៅខ្ញុំប្រទេសយីផានទៀតអីគ្មានការដោះស្រាយទៅដែរគឺខ្ញុំអត់មកទេខ្ញុំនៅផ្ទះយីផានរហូតទៅយីផានគាត់ចេញបាទកាលពីថ្ងៃទី17មករាពួកគាត់បានទៅលើកបដាស្រ័យតវ៉ានៅមុខផ្ទះអ្នកស្រីស៊ុយសុផានម្ដងហើយក៏ប៉ុន្តែអ្នកស្រីបានបញ្ជាឲ្យអ្នកបើករថយន្តចេញមកជួបពលរដ្ឋដោយប្រាប់អ្នកភូមិឲ្យទៅចរចាជាមួយអាជ្ញាធរខណ្ឌនិងសាលារាជធានីភ្នំពេញវិញពីព្រោះអ្នកស្រីភុយស៊ុយសុផានបានប្រគល់សិទ្ធិឲ្យអាជ្ញាធររួចហើយទោះជាយ៉ាងនេះក្តីកាលពីថ្ងៃទី15មករាអាជ្ញាធរខណ្ឌ7មករាបានយល់ព្រមដោះស្រាយឲ្យពលរដ្ឋក្នុងមួយគ្រួសារ$15,000ពួកគាត់អះអាងថាក្នុងចំណោមអ្នកភូមិ10គ្រួសារដែលនៅសេសសល់ទាមទារទៅតាមស្ថានភាពឯកសារក្នុងគ្រួសារនីមួយៗគ្រួសារខ្លះទាមទារផ្ទះបូរីកេឡាជាន់ទី1ខ្លះជាន់ទី2ខ្លះយកផ្ទះនៅភូមិមណ្ឌងដែលជាគោលការណ៍ដោះស្រាយនិងសុំឲ្យថែមលុយ $5,000និងគ្រួសារខ្លះលុយ$20,000រហូតដល់$25,000ថ្មីត្បិតតែខកខានមិនបានជួបអ្នកស្រីស៊ុយសុផានជាម្ចាស់អភិវឌ្ឍន៍តំបន់បូរីកេឡាអ្នកភូមិអះអាងថាពួកគាត់នឹងទៅផ្ទះអ្នកស្រីម្ដងទៀតប្រសិនបើសប្ដាហ៍ក្រោយនេះអាជ្ញាធរមិនគោរពតាមការសន្យាបាឡូនេនជាទីមេត្រីមន្ត្រីសង្គមស៊ីវិលស្នើឲ្យអង្គភាពប្រឆាំងអំពើពុករលួយចុះអង្កេតសកម្មភាពការងាររបស់លោកយឹកយូប្រធានសាខាគយនិងរដ្ឋកកំពង់ផែអន្តរជាតិក្រុងភ្នំពេញដែលគេសង្ស័យថាបានបង្កើតការិយាធិបតេយ្យអនាធិបតេយ្យជាច្រើនកន្លែងដើម្បីប្រមូលលុយពុករលួយពីក្រុមហ៊ុនឯកជននិងក្រុមអ្នករត់ការឯកសារនាំទំនិញចេញពីកំពង់ផែនេះពីរដ្ឋធានី Washington លោកសេកបណ្ឌិតមានសេចក្តីការអំពីរឿងនេះមន្ត្រីឃ្លាំមើលផែនការអភិវឌ្ឍសង្គមមួយចំនួនប្រចាំខេត្តព្រះសីហនុបានស្នើដល់ថ្នាក់ដឹកនាំក្រសួងស្ថាប័នពាក់ព័ន្ធឲ្យចុះអង្កេតពីភាពមិនប្រក្រតីដែលតំណាងក្រុមហ៊ុននិងអ្នករត់ការឯកសារនាំទំនិញចេញចូលនៅតាមកំពង់ផែខេត្តព្រះសីហនុចោទប្រកាន់ប្រធានសាខាគយនិងរដ្ឋកកំពង់ផែអន្តរជាតិក្រុងព្រះសីហនុលោកយឹកយូថាពុករលួយដើម្បីផ្ដល់ភាពស្អាតស្អំដល់គ្រប់ភាគីពាក់ព័ន្ធទាំងអស់អ្នកស្រីជីបសុធារីអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តព្រះសីហនុស្ថិតនៅក្នុងចំណោមអង្គការក្រៅរដ្ឋាភិបាលជាច្រើនទៀតបានស្នើដល់ថ្នាក់ដឹកនាំអគ្គនាយកដ្ឋានគយនិងរដ្ឋកកម្ពុជានិងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុព្រមទាំងលោកអោមយិនទៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយឲ្យជួយបើកការស៊ើបអង្កេតពីភាពមិនប្រក្រតីឬអំពើពុករលួយដែលវិស័យឯកជនបានចោទថាកំពុងកើតមាននៅក្នុងស្ថាប័នសាខាគយនិងរដ្ឋកកំពង់ផែអន្តរជាតិក្រុងព្រះសីហនុការអង្កេតនេះវាអាចថតផលិតផលល្អដែរសម្រាប់បុគ្គលបើសិនជាបុគ្គលនេះគាត់ជាបុគ្គលស្អាតស្អំមែនគួរតែមានការអង្កេតស្រាវជ្រាវដើម្បីលុបលាងជូនភាពស្អាតស្អំជូនបុគ្គលនេះវិញប៉ុន្តែបើសិនជាបុគ្គលនេះពិតជាបានធ្វើល្មើសនៅក្នុងកាតព្វកិច្ចនិងការទទួលខុសត្រូវរបស់ខ្លួនក៏សូមឲ្យមានចំណាត់ការតាមផ្លូវច្បាប់ព្រោះតែអនាគតខេត្តផ្សេងនោះគឺជាខេត្តមួយវាជាតំបន់សេដ្ឋកិច្ចផងតំបន់ទេសចរផងហ
័យដល់អញ្ចឹងទៅការដែលមន្ត្រីធ្វើប្រហែសក្នុងការបំពេញការងារបង្កើតឲ្យមានបញ្ហាអំពើពុករលួយវាក៏ជាគំរូមិនល្អសម្រាប់អ្នកវិនិយោគដែរគាត់កំពុងតែចាប់ដើមចាប់អារម្មណ៍ឲ្យចូលមកបោះទុនវិនិយោគរស់ស៊ីនៅក្នុងខេត្តផ្សេងនោះតំណាងក្រុមហ៊ុននិងអ្នករត់ការឯកសារទំនិញចេញចូលតាមច្រកកំពង់ផែខេត្តព្រះសីហនុជាបន្តបន្ទាប់មកនេះបានចោទលោកយឹកយូថាបានបង្កើតការិយាធិបតេយ្យច្រើនកន្លែងដោយតម្រូវឲ្យពួកគេចំណាយលុយរាប់រយដុល្លារអាមេរិកសម្រាប់ថ្លៃសេវាឯកសារបង់ពន្ធសອບច្បាប់និងឯកសារប្រតិវេតគយលើមុខទំនិញព្រមទាំងចំណាយលើសេវាផ្សេងៗជាច្រើនទៀតចំណែកអ្នករត់ការនាំទំនិញចេញចូលតាមច្រកកំពង់ផែអន្តរជាតិខេត្តព្រះសីហនុបានស្នើឲ្យមានការចូលអង្កេតសកម្មភាពរបស់លោកយឹកយូប្រធានសាខាគយនឹងរដ្ឋកោកំពង់ផែអន្តរជាតិក្រុងព្រះសីហនុថាតើសកម្មភាពទាំងនោះស្របច្បាប់ដែរឬក៏យ៉ាងណាក្រុមអ្នករត់ការឯកសារបានអះអាងថាឯកសារដែលត្រូវបង់លុយទៅឲ្យមន្ត្រីគយតាមការិយាធិបតេយ្យជាច្រើនកន្លែងនោះគឺបានចំណាយទៅលើផ្នែកចុះលេខដាក់ពណ៌កឹតពុនចារលើឯកសារថតចម្លងឬហៅថា scan និងបង់លុយឲ្យមន្ត្រីគយដែលមានតួនាទីជាថ្នាក់ដឹកនាំផ្នែកត្រួតពិនិត្យឯកសារជាពិសេសបង់ជូនថ្នាក់ដឹកនាំសាខាគយនិងរដ្ឋកោប្រចាំកំពង់ផែនោះតែម្ដងតំណាងក្រុមហ៊ុននិងអ្នករត់ការទំនិញមួយចំនួននៅកំពង់ផែអន្តរជាតិខេត្តព្រះសីហនុបានអះអាងថាពួកគេពិតជាត្រូវចំណាយថ្លៃសេវាផ្សេងៗជាច្រើនផ្នែកពិតមែនការចំណាយនេះគឺមានទៅលើឯកសារប្រតិវេតគយដោយឯកសារនីមួយៗត្រូវចំណាយលុយជាង100ដុល្លារសហរដ្ឋអាមេរិកក្នុងនោះចំពោះតម្លៃឯកសារប្រតិវេតគយលើទំនិញដែលពន្ធអាករត្រូវចាត់ទុកជាបន្ទុករបស់រដ្ឋនិងឯកសារប្រតិវេតគយបង់ពន្ធធម្មតាក៏ត្រូវតែចំណាយលុយជិត200ដុល្លារដែរក្នុងឯកសារនីមួយៗឆ្លើយតបនឹងការចោទប្រកាន់នេះលោកយឹកយូមានប្រសាសន៍ថាស្ថាប័នខ្លួនមានភាពស្អាតស្អំនិងបានអនុវត្តការងារសອບតាមច្បាប់ដែលអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជានៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានកំណត់មន្ត្រីរូបនេះបានបដិសេធថាសាខាគយនិងរដ្ឋកោកំពង់ផែអន្តរជាតិក្រុងព្រះសីហនុមិនបានបង្កើតការិយាធិបតេយ្យដើម្បីប្រមូលលុយច្រើនកន្លែងពីក្រុមហ៊ុននិងអ្នករត់ការឯកសារនាំទំនិញចេញចូលខុសច្បាប់កំណត់ដោយការចោទប្រកាន់នោះទេលោកយឹកយូបានស្នើដល់អ្នកពាក់ព័ន្ធការងាររត់ការឯកសារទំនិញផ្សេងៗតាមច្រកកំពង់ផែអន្តរជាតិនេះបើឃើញឬក៏ជួបមានរឿងមិនប្រក្រតីអ្វីមួយត្រូវមកជួបរូបលោកផ្ទាល់ឬក៏សរសេរសម្បត្តិផ្ញើមករូបលោកក៏បានដើម្បីចូលរួមដោះស្រាយជុំវិញរឿងនេះដោយសន្តិវិធីទោះយ៉ាងនេះក្តីតំណាងក្រុមហ៊ុនឯកជននិងក្រុមអ្នករត់ការឯកសារនាំទំនិញចេញចូលមួយចំនួនចោទថាចាប់តាំងពីលោកយឹកយូទទួលបានតំណែងជាប្រធានសាខាគយនិងរដ្ឋកោកំពង់ផែអន្តរជាតិក្រុងបសែននោះជំនួសឲ្យលោកគិនលីដែលបានចូលរីវ៉ាត់រួចមកគឺមន្ត្រីរូបនេះបានបង្កើតឲ្យមានការិយាធិបតេយ្យកើតមានច្រើនកន្លែងដើម្បីប្រមូលលុយចូលហៅប៉ៅពុករលួយស្រដៀងគ្នានឹងលោកគិនលីដែលជាអតីតប្រធានសាខាគយនិងរដ្ឋកោប្រចាំកំពង់ផែអន្តរជាតិខេត្តបសែនុនោះដែរទោះជាបែបនេះក្តីការចោទប្រកាន់បែបនេះត្រូវបានលោកយឹកយូប្រកែកហេតុដូច្នេះហើយទើបមន្ត្រីអង្គការសង្គមស៊ីវិលនិងក្រុមហ៊ុនមួយចំនួនស្នើថាត្រូវតែមានការស៊ើបអង្កេតឯករាជ្យមួយដើម្បីស្វែងរកការពិតជុំវិញរឿងនេះខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងកញ្ញាទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ VTV Asia Series ដែលរៀបចំជូននឹងខ្ញុំបាទជុនច័ន្ទបុត្រពីរដ្ឋធានី Washington បាទលោកអ្នកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃ Asia Series ជាភាសាខ្មែរសម្រាប់រាត្រីថ្ងៃសុក្រនេះចប់ទៅត្រឹមនេះបាទយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងជួបជុំរីករាយជាមួយគ្រួសារក្នុងចុងសប្តាហ៍នេះខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់សូមអរគុណនិងសូមជម្រាបលារីករាយសួស្តី